្ដីមិត្តភ័ក្ដិនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះមកលេងនៅចកាបក្រោមបាទហើយមកលេងនៅនេះមានទឹកជន់ហើយលិចទៅតាមផ្លូវនៅខាងមុខចិត្តទឹកលិចអង្គតាទៅខែរសាវត្តឯលិចជាងរាល់ដងបាទជំរាបលា